ក្រុមហ៊ុនសាងសង់ផ្លូវលបឿនលឿនភ្នំពេញបាវិតស្នើសុំកែសម្រួលគន្លងអាក់ផ្លូវករណីខ្សែបញ្ជូនអគ្គិសនីតង់ចុងកពុះរបស់អគ្គិសនីកម្ពុជាសូមគោរពជម្រាបសួរពុកម៉ែបងប្អូនដែលឯទីស្ដីការក្រសួងសាធារណការនិងដឹកជញ្ជូនថ្ងៃទី12ខែកក្កដាឆ្នាំ2021ហើយឯកឧត្តមសឹងសុគង្គអនុរដ្ឋលេខាធិការតំណាងឯកឧត្តមសូវីទ័ររដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនបានដឹកនាំក្រុមការងារបច្ចេកទេសពិភាក្សាករណី ស្នើសុំសម្រួលគន្លងអាក់ផ្លូវដែលប៉ះពាល់ដល់ខ្សែបញ្ជូនអគ្គិសនី១១៥គីឡូវ៉ល់ចំនួន៣ទីតាំងដែលរងផលប៉ះពាល់ដោយសារគម្រោងសាងសង់ផ្លូវលបឿនលឿនភ្នំពេញក្រុងបាវិតដែលមានការអញ្ជើញចូលរួមពីតំណាងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុតំណាងអគ្គិសនីកម្ពុជាតំណាងក្រុមហ៊ុនផ្លូវលបឿនលឿនភ្នំពេញបាវិតតំណាងមន្ត្រីសាធារណការនិងដឹកជញ្ជូនខេត្តព្រៃវែងខេត្តស្វាយរៀងព្រមទាំងមន្ត្រីពាក់ព័
ដែលថ្នាក់ខ្សែទាបរបស់អគិសនីកម្ពុជាចំនួន3ទីតាំងដែលកន្លងអភិលើលបឿនលឿនរត់ឆ្លងកាត់ក្រោមកន្លងខ្សែនៅគីឡូម៉ែត្រលេខ 42បូក 20.9 និងគីឡូម៉ែត្រលេខ 94បូក 630សម្ដៅស្វែងរកដំណោះស្រាយសមស្របនិងអាចទទួលយកបានគ្រប់ភាគីពាក់ព័ន្ធទាំងអស់អង្គប្រជុំបានឯកភាពគ្នាសិក្សាបន្ថែមបង្គោលថ្មីដើម្បីលើកកម្ពស់ខ្សែបណ្ដាញស្របតាមបទដ្ឋានបច្ចេកទេសទន្ទឹមនឹងនេះដែរអាយដាមអនុរដ្ឋលេខាធិការបានស
ដែលមានគ្នាទៅវិញទៅមកឲ្យបានគ្រប់ជ្រុងជ្រោយនិងដើម្បីជួយពន្លឿនការងារឲ្យកាន់តែឆាប់រហ័សគួរបញ្ជាក់ដែរថាគម្រោងសាងសង់ផ្លូវលំនៅលឿនភ្នំពេញទៅកាន់ក្រុងបបិតមានប្រវែង 5 ឆ្នាំនិងបានបើកការដ្ឋានសាងសង់ជាផ្លូវការកាលពីថ្ងៃទី 7 ខែមិថុនាឆ្នាំ 2023 ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសូមអរគុណ